សូមជូនរឿងបង្កងប្រែពណ៌ភាគទី7ចំនួននាយបណ្ដាធ្វើកាយវិការដោយវាបណ្ដាធ្វើឲ្យមិត្តទាំងអស់គ្នាសើចយ៉ាងខ្លាំងហើយអេធ្វើមុខមិញមាំងឆ្ងល់នឹងគេហាមាត់ចេញថ្មិញគ្រប់គ្នាតែវាអាចយល់បានថាប្រហែលជាគេយំឬមួយក៏សើចដូចជាតាវាពីថ្ងៃមុននោះហើយមកទៅចំនួនបន្តវិចារទៀតលុះដល់ពេលខ្ញុំឲ្យវាមើលទៅគូតរបស់វាថាគ្មានកន្ទុយដូចជាសត្វឆ្កែសត្វឆ្មានោះទេទើបខ្ញុំឲ្យគេយល់ថាឥឡូវនេះវាជាមនុស្សលោកហើយមិនមែនជាសត្វអ្វីនោះទេមនុស្សគឺមនុស្សគ្មានសត្វណាឈ្មោះថាសត្វមនុស្សទេសភាពសង្សារកំឡោះដុកទ័រយើងលោកមាត់សរសើរគេដែលត្រង់ត្រង់ថាគិតទៅលោកចំណូលពិតជាពូកែមែនណោះក្មេងល្ងងដូចជាវានេះតលតាអ្នកនោះចេះស្ទាបស្ទងពីស្ថានភាពនិងចិត្តសាស្ត្ររួមផ្សំព្រមជាមួយនឹងការប៉ិនប្រសប់លើកឧទាហរណ៍ដូចជាលោកទើបអាចកែប្រែវាសនាមនុស្សប្រេមម្នាក់ឲ្យคล้ายមកជាមនុស្សស្រុកវិញបានតែគួរឲ្យស្ដាយណាស់បើសិនណាជាលោកពេលមានទំនេរខ្ញុំចង់ឲ្យលោកជួយស្រស់ស្រីនាងឈប់និយាយត្រឹមនេះប្រហាក់ដូចជាខ្មាស់នឹងអ្នករាល់គ្នាណាស់តាមការពិតនាងចង់ឲ្យចំណូលជួយណែនាំពីរឿងប្អូនស្រីរបស់នាងតែនាងបាននិយាយបង្វែរដានទៅវិញព្រោះយល់ឃើញថាបើនិយាយរឿងនេះទៅវាដូចជាមិនសូវសមសោះណាមួយប្អូននាងជាស្រីក្រមុំបើនាងជាបងស្រីនិយាយទូលមានមិនកាត់ទៅហើយតើឲ្យនរណាគេនិយាយនឹងកាត់ដែរតែនឹកឃើញដូច្នេះហើយនាងមានទឹកមុខក្រៀមក្រមមួយរំពេចចំណុចឆ្ងល់ណាស់ដែរតើពាក្យដែលនាងបំរុងនឹងនិយាយនោះជាអ្វីដែរតើគេដូចជាមិនអស់ចិត្តនឹងសម្ដីរបស់សង្សារមិត្តសោះអ្នកងាកមកសួរនាងភ្លាមតើនាងចង់ឲ្យខ្ញុំជួយពីរឿងអ្វីដែរតើសូមនិយាយមកចុះកំដាក់លៀមធ្វើអីយើងសុទ្ធតែជាគ្នាឯងទេតាអូដាំសម្លឹងមុខគេរាល់គ្នាបន្តិចទើបនិយាយបន្លំអូនសុភាពចង់ឲ្យឯងកែប្រែរូបខ្ញុំឲ្យមានវ័យនៅក្មេងរហូតនោះណាព្រោះនាងគិតថាមិនចង់ឲ្យខ្ញុំចាស់ជ្រុលពេកនោះទេបើទុកយូរទៅមិនបានទេវីវអូនសុភាពលែងត្រូវការខ្ញុំហើយដូច្នេះខែកដឹកខាងមុខនេះខ្ញុំពិតជាចូលរួងការមិនពួកឯងហើយវ៉ៃអ្នកទាំងអស់គ្នាធ្វើមុខញញឹមករណាសម្លឹងមុខមនីចំណែកចំណូលវិញគេធ្វើជាមិនដឹងគាត់ដើរបន្តទៀតបើករណាមិនទាន់ចូលរួងទេគឺគ្នានឹងអូនសុភាពច្បាស់ជាចាប់ដៃគ្នាចូលមុនឯងហើយតែមែនដែលទេអូនសុភាពសុភាពអស់ពីកាត់ទុកនឹងអៀនលើមុខក្រហមងាងគេទាំងអស់គ្នាសប្បាយរីករាយណាស់នៅការជួបជុំគ្នានេះខុសប្លែកពីទឹកមុខរបស់ករណានៅនឹងថ្កល់ហាក់ដូចជាគ្មានចិត្តអ្វីរំភើបនឹងពាក្យថាចូលរួងការនេះសោះទេគឺងាកទៅប្រទេសនឹងកែភ្នែករបស់ចំណូលជាលើកទី2ចំពោះស្រស់ស្រីមនីទៀតអាយធ្វើភ្នែកលឹងឡងមាត់របស់វាស្ទើរសើចស្ទើរពេកចង់ភ័យបន្តិចចង់ត្រេកត្រអាបន្តិចតែវាមិនដឹងថាត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យដូចជាពួកគេតនេះកើតបង្គាទឹកប្រៃបង្កងទឹកសាម12ខែឬ1ឆ្នាំបានកន្លងផុតទៅយ៉ាងឆាប់រហ័សថ្មិចបាក់ថ្មិចបាក់អាអេបានមករស់នៅលើទឹកដីទីក្រុងភ្នំពេញនេះបានរយៈពេល2ឆ្នាំរួចទៅហើយតាពេលវេលាពិតជាអាចផ្លាស់ប្ដូរខួរក្បាលរបស់អាអេបានពិតប្រាកដមែនទេនៅក្នុងបន្ទប់របស់កំឡោះអភិជនករណាយើងនោះគេកំពុងតែឈរអបដៃសម្លឹងមើលទៅដើមស្រល់ដែលរៀបរំទៅតាមកម្លាំងនៃព្រះវាយោដែលយល់ចុះយល់ឡើងជាមួយនឹងសំឡេងស្លឹករករកខ្ពស់
លលីមិនខុសពីចង្វាក់បេះដូងរបស់គេដែលកំពុងតែគិតស្រមៃទៅដល់រឿងអ្វីមួយមិនអាចស្មានបាននោះឡើយសំឡេងស្លឹកស្រល់បោកបក់ពិតជាគួរឲ្យស្រណោះមែនមើលចុះមេឃខ្លះប្រែពណ៌មកជាលឿងអស់ទៅហើយតែមេឃថ្មីក៏កំពុងតែលាស់ត្រួយបញ្ចេញពណ៌ខៀវខ្ចីស្រងាត់តើទាំងនេះជាបបហេតុរបស់ធម្មជាតិមែនដែរទេចុះមនុស្សលោកយើងវិញវាអាចប្រែប្រួលទៅតាមរដូវកាលយ៉ាងនេះដែរឬអត់ប្រហែលជាមិនខុសគ្នាទេព្រោះវាស្ថិតនៅក្នុងលក្ខណៈមួយដែលគេគិតថាការវិវត្តរបស់មនុស្សលោកត្រូវតែមានដែនកំណត់ជាចាំបាច់និរៈគិតទៅដល់ឆាកជីវិតស្នេហារបស់គេជាមួយនឹងមនីដូចជាដើមស្រល់នេះជាដើមគឺពិតដូចជាមិនខុសគ្នាមែនព្រោះដើមស្រល់រៀបរងតំតាងកម្លាំងនៃវាយូដែលកាលពីមុនគេមិនសូវមានចំណាប់អារម្មណ៍ជាមួយនឹងស្រស់ស្រីយើងប្រហែលទេតែនៅពេលដែលអ្នកដឹងថានាងគឺជាស្រីមួយរូបដែលមានចិត្តមួយថ្លាមួយជាមួយនឹងគេមែនធ្វើឲ្យកំឡោះមានចិត្តមួយប្រតិព័ន្ធទៅលើនាងដែលធ្វើឲ្យសេចក្តីស្នេហ៍កាន់តែរីកដុះដាលពេញក្នុងបេះដូងរបស់គេជាខ្លាំងឡើងអ្នកកំឡោះដកដង្ហើមធំនឹកគិតទៅដល់ចំណូលដែលនៅតែមិនទាន់មានសេចក្តីស្នេហាចំពោះនារីណាម្នាក់ឡើយពិតជានៅកណ្តាលកណ្តាលមែនតើនារីមួយដែលមិនស្គាល់ពីចំណូលបរោះចិត្តដាច់នេះគេមិនមានស្នេហាសោះឡើយព្រោះគេស្អប់ស្រីស្រីជាទីបំផុតតាប្រតិហេតុអ្វីដែលតើដែលធ្វើឲ្យចំណូលខ្លាយទៅជាបរោះប្រភេទនេះទៅវិញចំណូលតាំងតែនិយាយប្រាប់ទៅដល់ករណីថាប្រហែលជាក្នុងជាតិនេះគេមានស្នេហាដែរតែបានត្រឹមទៅលួចស្នេហាដោយស្នេហាគ្មានបេះដូងទៅវិញទេព្រោះនាងនោះគ្មានបេះដូងតល់តែសោះស្រមោដតកាបានផុសមកចាំពីមុខកំឡោះយើងធ្វើឲ្យគេនឹកទៅដល់រឿងដើមជាមួយនឹងមិត្តរបស់គេមួយរំពេចចំណូលកំពុងតែឈរមើលទេសភាពនៅក្នុងសួនច្បាររបស់គេស្រាប់តែស្រមោលរបស់ករុណាដែលចូលមកដល់មួយរំពេចអេកំឡោះគ្មានបេះដូងតើកំពុងតែភ្លឹកទៅណាហ្នឹងបានជាមិនដឹងថាយើងមកទទួលឯងទៅដល់លេងបែបនេះអញ្ចឹងនោះចំណូលងាកមើលមកមិត្តទាំងសណ្ដីឡើងព្រះអើយក្រែងឯងនិយាយថាម៉ោង9បានមកទទួលយើងឬឥឡូវម៉ោងទៅតែ8មកដល់ទៅហើយតើនរណាត្រង់ញៀនដឹងថាឯងមកទាំងព្រឹកយ៉ាងនេះអញ្ចឹងនោះមកពីគ្នាចង់នាំឯងទៅលេងនៅទន្លេបាទីណាព្រោះថ្ងៃនេះគូដណ្ដឹងរបស់គ្នាគេសុំទៅលេងជាមួយដែរទើបយើងមកទទួលឯងមុនទើបទៅយកនាងជាក្រោយនោះណាចុះហើយឯងមិននាំទៅដល់លេងជាមួយទេទេវាទើបតែមកបានមិនទាន់5ខែទេទុកឲ្យវានៅកំដរលោកប៉ាចុះព្រោះព្រឹកនេះលោកប៉ាចង់នៅជជែកលេងជាមួយនឹងវានោះណាចាំជាល្អណាស់ដែលសង្គមគ្រួសាររបស់ឯងចូលចិត្តខំបែងនោះគ្រប់គ្នាតែចំពោះគ្នាវិញក៏ដូចជាមាននិស័យមួយយ៉ាងចម្លែកជាមួយនឹងវាដែរមិនដឹងថាមកពីហេតុអីទេសម្លាញ់បានហើយទៅស្លៀកពាក់ឲ្យឆាប់ឡើងតែនឹងអាលទៅទទួលមនីទៀតក្រោយពេលដែលធ្វើដំណើរចេញពីផ្ទះរបស់ចំណូមកហើយករណាបើកឡានបង្ហោះមកទទួលស្រីស្នេហ៍របស់គេនាំគ្នាមកលេងនៅទន្លេបាទីដែលជារមណីយដ្ឋាននៅក្នុងខេត្តតាកែវដែលជាខេត្តសម្បូរទៅដោយកសិផលជាច្រើនចំពោះប្រទេសជាតិយើងចំណូលដើមឈើនៅក្រមម្លប់ឈើមួយដែលមានមែកបាច់ជាច្រើនចោលម្លប់មកលើដងទន្លេដែលមានទឹកហូររឹមរឹមជាមួយនឹងកំឡោះករណាដើមមកចិនគេណែចំណូលឯងកំពុងគិតពីស្រីដែលឯងស្រឡាញ់នោះមែនទេពិតមែនហើយតែយ៉ាងនោះគ្មានបេះដូងទេករណាសាយដល់ហូរចិនហើយនិយាយថាគ្មានបេះដូងដូចជាមិនត្រូវសោះបើគ្មានបេះដូងទេតើស្រឡាញ់គ្នាមិនដាច់នឹងការតែ
គឺជាការស្រឡាញ់ដែលគ្មានបេះដូងនោះឯងអាអេវាល្ងងគឺត្រូវការគ្រូមកបង្ហាត់ព្រោះតែវាមិនដឹងខ្យល់អីវាមិនចេះអក្សរមិនបានរៀនសូត្រជ្រៅជ្រះនឹងគេតែមនុស្សដែលមានខួរបង្កងធំជាងគេនោះគឺខ្ញុំនេះហើយបើមិនអញ្ចឹងទេខ្ញុំគឺជាបង្គាដែលនៅក្នុងទឹកប្រៃមិនដូចជាអាអេដែលជាបង្កងនៅទឹកសាបនោះទេវាល្ងងមែនតែវាមានគំនិតចេះគិតគ្រប់ជ្រុងជ្រោយតែខ្ញុំវិញចេះច្រើនណាស់តែប្រែជាភ្លឺមិនដឹងអីទៅវិញព្រោះវាជាគំនិតរបស់ខ្ញុំទោះបីជាយ៉ាងណាក៏ខ្ញុំមិនឲ្យវាដើរស្របគ្នាបានដែរខ្ញុំចង់បានជីវិតដូចជាអីព្រោះវាមិនទាន់ស្គាល់អ្វីទាល់តែសោះថាសាច់ឬយំគឺជាអ្វីនៅក្នុងឆាកជីវិតនោះទេករុណាសម្លឹងមើលទៅមនីដែលកំពុងដើរមករកគេទាំងនឹកទៅដល់ពាក្យដែលនាងធ្លាប់និយាយនោះស្រាប់តែស្រីសួរមកកាន់គេថាបងករុណាទោះបីជាបងមិនពេញចិត្តចំពោះអូនក៏ដោយសូមបងមេត្តាជួយទុកកតញ្ញូក្នុងនាមជាស្រីខ្មែរអូនផងព្រោះវាជាទំនៀមទម្លាប់របស់គូដណ្ដឹងដែលបងត្រូវតែយល់ពីកត្តាទាំងនេះទោះបីជាអូនធ្វើអ្វីខុសឆ្គងមិនថាកាយវិការឬក៏ពាក្យសម្ដីនោះទេសូមបងមេត្តាអាណិតកុំឲ្យអូនស្គាល់ពាក្យថាមីម៉ាយខាន់ស្លាយណាបងបើសិនជាយ៉ាងនេះមែនអូនសុខចិត្តទទួលរងនៅទរណកម្មនេះពីបងគ្រប់ពេលទាំងអស់មនីហេតុអីបានជាអូនពោលពាក្យបែបនេះទៅវិញតើបងមានធ្វើអ្វីខុសទៅលើអូនតើអូនគឺជានារីដែលបងពេញចិត្តនឹងផ្ញើជីវិតរហូតតាំងតែចាស់ស្លាប់ណាអូនតែបងកំពុងគិតពីរឿងចំនួនដែលមានវិបត្តិផ្លូវចិត្តហើយមិនដឹងជាត្រូវដោះស្រាយដោយវិធីណានឹងណាអូនមាននវីមិនស្រដីអ្វីទាំងអស់តាមការពិតគេចង់បាននាងមកធ្វើជាភរិយាពេញច្បាប់តែភាពឆ្មឹងឆ្មៃស្រឡាញ់មិនចង់ឲ្យគូដណ្ដឹងគេដឹងចិត្តនោះបានជំរុញឲ្យចិត្តរបស់គេនៅស្ងៀមមិនអើពើពីថ្ងៃដែលត្រូវរៀបអាពាហ៍ពិពាហ៍នោះឡើយគឺរហូតមកទល់នឹងពេលនេះតាមមើលទៅមនីប្រហែលជាអន់ចិត្តនឹងអ្នកហើយព្រោះជាង1ឆ្នាំមកហើយដែលគេបានភ្ជាប់ពាក្យតែមិនទាន់បានរៀបការទៀតតើនេះវាជាការត្រឹមត្រូវដែរទេភាពស្រមើស្រមៃបានរំលងផុតទៅជាមួយនឹងដួងប្រចន្ទ្រានារីត្រី12កើតកំពុងតែរះបំភ្លឺលោកកាយ៉ាងត្រចះចិត្តពិតជាស្រទន់ល្អណាស់ខ្យល់ចំនួនបក់មករំភើយរំភើយដូចជាជួយបបោះអង្អែលរូបរាងកាយនិងព្រលឹងរបស់ករុណាឲ្យអណ្ដែតអណ្ដូងទៅកាន់ពិភពវង្វេងស្រាប់តែសម្ដែងរបស់ឯងបានលាន់ឡើងមកបញ្ញាឲ្យកំឡោះយើងស្វាងស្មារតីងាកមុខមករកក្រែដំណេកពីឆ្នាំមកហើយដែលឯងមានរូបរាងកាន់តែធំឡើងមិនខុសពីកំឡោះស្ដៀវទេសម្បីតែសាច់របស់វាក៏ឡើងសរលោងមិនខុសពីពងមាន់បោកនោះឡើយផ្ពាល់ទាំងសងខាងលឹងខ្ចីគួរឲ្យចង់ថាបណាស់សម្បីតែមុនមួយគ្រាប់ក៏មិនមានដែរបើសិនជាវាមនុស្សស្រីវិញព្រះអើយច្បាស់ជាគ្មាននរណាទប់ចិត្តបានឡើយថែមទាំងខូចទៀតផងតួគុនល្មមល្មមពិតជាសំចាញ់វាហើយករុណាត្រឹមមិនបាននឹងសម្រស់របស់ក្មេងស្ទៀវនេះទេក្នុងវ័យ16ឆ្នាំហើយពិតជាស្អាតមែនជាហេតុធ្វើឲ្យករុណាអង្អែលថាបផ្ពាល់វាជារៀងរាល់យប់គេងអប់មិនរំលេះឡើយនរៈនឹកឃើញទៅដល់ថ្ងៃមួយដែលមនីមកលេងជាមួយនឹងគេហើយឃើញនាងស្អាតពេកក៏ចាប់ថាបមនីអស់ពីបីខ្សែធ្វើឲ្យស្រស់ស្រីនេះនឹងខាងផ្ទះកំភ្លៀងវាអស់បីដៃលឹងស្រក់ទឹកភ្នែកចុះមកប្រមទាំងករុណាបន្ទោសវាទៀនរឹតតែធ្វើឲ្យវាកាន់តែយំខ្សឹកសួរខ្លាំងឡើងត្រនិចនិលកាចង្អល់ម៉ោង12ទៅហើយសំឡេងឆ្កែលូនៅឯចុងភូមិលាន់លឺល្វើយល្វើយ
ករណាទីមងអួយបានរត់វាំងឡនហើយដើរសំដៅមករកសម្រាប់នៅលើក្រែស្រាប់តែនរៈភ្ញាក់ព្រឿនគេស្ទុះងើបឡើងយ៉ាងរហ័សកែផ្នែករបស់គេសម្លឹងទៅលើកំរាលពូកសដែលមានប្រឡាក់ឈាមដាមជាប់ទាំងខោរបស់ឯទៀតធ្វើឲ្យគេគិតឆ្ងល់ជាខ្លាំងព្រះអើយមិនក៏មានឈាមហូរប្រឡាក់ខោអញ្ចឹងទៅវិញតើវាជាប្រុសឬមកជាស្រីបានជាមានឈាមរដូវមកបែបនេះទៅវិញដូចជាមិនយល់សោះមិនកើតទេឬមួយអីជាក្មេងស្រីទើបតែនឹងពេញក្រមុំអ្នកប្រុសរអ៊ូតែម្នាក់ឯងសម្លឹងទៅភៀមលងលក់របស់វាទាំងលើកហាត់ថាទៅដាស់វាតែគេនឹកឃើញរឿងមួយក៏ដាក់ចុះមកវិញអ្នកនឹកក្នុងចិត្តថាជីវិតតែអីពិតជាមានអានកំបាំងណាតែខ្ញុំត្រូវធ្វើយ៉ាងដូចម្តេចតែមានតែស្ទាបវាសាកមើលសិនទីដឹងករណាគិតទៅដូចជាខ្មាស់ខ្លួនឯងណាបើសិនណាជាស្ទាបទៅជាមនុស្សប្រុសវាមិនអីទេចុះបើជាមនុស្សស្រីវិញតើគេនឹងគិតយ៉ាងម៉េចដូចជាមិនស្រួលទៅនឹងអ្នកប្រុសហាក់មិនអស់ចិត្តសោះគេត្រូវទៅធ្វើការសាកល្បងពិនិត្យមើលឲ្យបានដឹងពិតប្រាកដបើមិនដូច្នេះទេគេពិតជាមិនស្រួលក្នុងចិត្តឡើយលុះសម្រាប់ចិត្តរួចរាល់ហើយគេបាត់ផ្នែកទាំងប្រថុយយកដៃទៅស្ទាបប្រដាប់របស់ឯងទាំងញ័រដៃទៅត្រឹកស្រាប់តែព្រះអើយគេដកដៃចេញមកវិញយ៉ាងរហ័សទេទេមិនអាចទេព្រះអើយអាអេជាស្រីទេតាករណាលន់មាត់ទាំងភ្នាក់ផ្អើលជាមួយនឹងសម្រេចរបស់អ្នកធ្វើឲ្យអាអេស្វាងពីដំណេកបើផ្នែកបន្តិចរួចហើយបិទទៅវិញដូចជាឃ្លានការដេកនេះសម្បំណាស់ពេលដែលកែផ្នែកវាបិទចិត្តទៅវិញហើយដៃរបស់វាស្រវះអប់អ្នកប្រជាធ្វើឲ្យគេច្រាស់ច្រាមិនដូចជាពេលមុននោះទេព្រោះពេលនេះគេដឹងច្បាស់ហើយថាប្រុសនិងស្រីមិនអាចនៅជិតគ្នាបានទេតើឲ្យគេដោះស្រាយយ៉ាងណាទៅបើមិញសំអ្នកបំរើបានសំច្បាប់ចំនួន2ថ្ងៃទៅមើលកូនគាត់ឈឺទៀតពេលនេះដូចជាពិបាកមែនណាស់ហើយចាំស្អែកចាំគិតបើដាស់វាឲ្យក្រោកឡើងវិវរវាស្រីផ្អើលដល់លោកប៉ាទៅមិនវិវរធំទៅហើយទេឬទុកឲ្យវាដេកនៅទីនេះសិនចុះគិតដូចហើយករណាទាញខ្នើយមកគេងនៅលើសាឡុងវែងធំមួយដែលដាក់នៅក្នុងបន្ទប់របស់គេទាំងគិតមិនចេះឈប់រហូតលងលក់ដោយមិនដឹងខ្លួនម៉ោង 7:07 ទៅហើយចំនួនបានមកដល់ផ្ទះករណាលឿនខុសពីធម្មតាព្រោះព្រឹកនេះជាថ្ងៃអាទិត្យគេបើកទ្វារចូលទៅក្នុងបន្ទប់ភ្លាមជាទម្លាប់ករណាគេមិនដាល់ចាក់សោនោះទេស្រាប់តែគេហោះចិត្តដោយឃើញមិត្តរបស់គេគេនៅសាឡុងតែម្នាក់ឯងទៅវិញដូចជាខុសផ្លាយពីសពមួយណងចំណែកអាអេវិញវាស្ទុះងើបភ្ញាក់សាងមួយម៉ាំងលើកដៃពុតចុះពុតឡើងជាមួយនឹងចំណូបើកភ្នែកស្រឡាំងកាំងចំហមមាត់មើលទៅរូបរាងវាយ៉ាងភ្ញាក់ព្រមទាំងអាអេតែចាប់បូតច្រមុះករណាឲ្យភ្ញាក់ពីដំណេកវាស្រែកដែលមិនដឹងថាលោកគ្រូវាចូលមកដល់បន្ទប់នេះណាទេហាបងងើបឡើងដេកអីក៏ត្រមួកម្លេះអេវាយាបងណាមិនព្រមក្រោកនេះទេនោះអ្នកកំឡោះងើបឡើងងាកមកសើចដាក់ចំណូអាអេងាកមកតាមស្រាប់តែវាដួលព្រោះទៅលើអត់ទាំងស្រែកបាត់ភ្នែកជួយផងមិនដឹងជានៅក្នុងខ្លួនអេយ៉ាងម៉េចទេលោកអើយវិលមកណាស់នៅក្នុងខ្លួនរបស់អាអេបីដូចជាមានអ្វីមកធ្វើឲ្យវាវិលជុំវិញផ្ទះអត់ទៅហើយអារម្មណ៍របស់វាដូចជាចេះទូកណ្ដាលសមុទ្រយ៉ាងដូច្នោះដែរចំនួននឹងករណាស្ទុះមកចិត្តវាព្រមតែនិយាយប្រាប់មិត្តភ្លាមចំនួនជួយអេផងតើគ្នាពេលឃើញមិត្តសម្ដែងទឹកមុខបែបនេះចំនួនដូចជាមិនយល់សោះតើគេមានរឿងអីដែរតើបើសួរទៅដូចជាងឿងឆ្ងល់យ៉ាងម៉េចមិនដឹងទេករណាស្ដីបន្តចំនួន
កូនសិស្សរបស់ឯងជានារីក្រមុំទើបនឹងឡើងខ្លួនទេណានាងទើបតែមានឈាមជួររដូវពេញវ័យក្រមុំនោះណាគ្នាមិនដឹងជាធ្វើយ៉ាងម៉េចទេបាមិញសំមិននៅផងតើពួកយើងជាប្រុសអាចបញ្យល់យ៉ាងម៉េចដើម្បីឲ្យនាងបានយល់នោះគ្នាមិនដឹងជាគិតអ្វីចេញកើតទេឯងជាគ្រូវាគ្នាប្រគល់ទៅឲ្យឯងហើយចំនួនបើផ្នែកធំធំដាក់វារួចឆ្លៃប្រកែកនឹងមិត្តអាអាអេជាស្រីទេឬព្រះអើយគ្នាដឹងអីសោះតែម្ដងហើយបើរឿងហេតុកើតឡើងបែបនេះទៅហើយគ្នាក៏មិនដឹងជាធ្វើយ៉ាងម៉េចដែរព្រោះគ្នាមិនដែលមានបងប្អូនស្រីផងនោះបាទតែយ៉ាងនេះស្លាប់ហើយពួកយើងធ្វើយ៉ាងម៉េចដែរគ្នាក៏ដូចជាពិបាកដោះស្រាយដែរបើសិនណាជាក្មេងស្រីដូចជាគេធម្មតាទៅនោះវាមិនអីទេតែនេះគ្នាល្ងងសែនល្ងងយ៉ាងនេះមិនដឹងថាត្រូវធ្វើរបៀបម៉េចទេតែយើងគិតយ៉ាងម៉េចទៅបើយើងមិនដឹងថាត្រូវប្រាប់នាងយ៉ាងណាពីរបៀបក្បួនខ្នាតរបស់មនុស្សស្រីនោះកំពុងតែជជែកគ្នាគេទាំងពីរឮសូរសម្ដែងទ្រហោយមរបស់អីមួយរំពេចគេងាកមើលទៅមុខរបស់វាឃើញឡើងស្លាំងរកតែជាមួយដំណក់គ្មានខ្លួនប្រាណរបស់វាបែកញើសជោទាំងព្រឹកមិនថានៅក្នុងម៉ាស៊ីនត្រជាក់នោះទេជួយអេផងជួយអេផងអូយមិនក៏វិលមុខយ៉ាងនេះទៅវិញអបងស្រែកបានតែបន្តិចវាក៏បាត់មាត់ឈឹងទន់កល់ល្ងាកករណាស្ទុះមកស្ទាបដង្ហើមវារួចចាប់ជីបចោពីនិតមើលទាំងស្រែកស្លន់ស្លោសួរទៅកាន់ចំណូចំណូមិនកាទេពិតជាមិនស្រួលធំហើយឯងឆាប់ទៅទូរស័ព្ទហៅអាដាមឲ្យលឿនឡើងមកចំណូមិនមកអង្គយូដកទូរស័ព្ទពីហោប៉ៅមកនិយាយទៅកាន់អាដាមយ៉ាងលឿនហើយស្រែកឡើងថាទូរស័ព្ទមិនចូលទេប្រហែលជាវាបិទដេកលក់មិនដល់ក្រោកហើយមើលទៅបើមិនចូលទេឯងទេទៅប្រពន្ធវាទៅសុភាពនៅផ្ទះដែរទេដឹងលេខនាងនៅក្នុងសិភើលើក្បាលដំណេកគ្នានោះហើយឆាប់បន្តិចទៅអឺចាំគ្នាប្រាប់ឲ្យសុភាពហៅអាដាមឲ្យឆាប់មកធ្វើកំភៃពេកបានទេគ្នាដូចជាភ្លេចភ្លាំងអស់ហើយករណាអើយចំណើទូរស័ព្ទទាំងទឹកមុខភ័យព្រួយជាមួយនឹងសំឡេងរបស់ករណាស្រីឡើងឲ្យសុភាពមកជាមួយដែរផងឲ្យឆាប់ឡើងទៅអាអេវាខ្យល់គោហើយចំណើងក់ក្បាលនិយាយបន្តរួចដាក់ទូរស័ព្ទចុះមកវិញអ្នកកំឡោះយើងលើកបីរាងកាយអាអេយកមកដាក់នៅលើពួកវិញទាំងចាប់ច្របាច់ដៃច្របាច់ជើងនិងធ្វើចលនាបេះដូងភ្លាមនរហៈដូចជាមានការប្រួយបារម្ភពីអាអេណាស់រួចហើយគឺងាកមករកចំណូដែលកំពុងតែធ្វើមុខមិញមាំងព្រោះមិនដឹងថាត្រូវធ្វើយ៉ាងដូចម្តេចបន្តទៅទៀតចំណូឯងជួយវាផងតើអាអេពិតជាមិនស្រួលខ្លាំងហើយអាអេអាអេឯងយ៉ាងម៉េចណាចំណូដើរមកក្បែរក្រែកែវនេត្រារបស់គេសម្លឹងមើលទៅកំរាលពូដែលប្រឡាក់ដោយឈាមឡើងក្រហមច្រាលជាមួយនឹងខោអាដំណេករបស់អាអេក៏ប្រឡាក់សិតទៅឈាមដែរពេលឃើញប្រតិប្រតាបែបនេះគឺជាវិបត្តិរបស់មនុស្សស្រីដែលមានរដូវជាលើដំបងគេរៀងធូរទ្រង់ដូចជាមិនសូវភ័យទៅវិញករណារៀបនឹងហាមាត់និយាយទៅកាន់ចំណូទៅហើយស្រាប់តែទ្វាររបស់ឡើងលេចរូបលោកអុកញ៉ាដែលចូលមកដល់កសួរទៅកាន់កូនប្រុសជាបន្ទាន់តើពួកកូនមានរឿងអីដែរតើបានជាស្រែកលូឡាផ្អើលឆោឡោខ្លាំងម្ល៉េះអះរត់ចុះអីវាកើតអីបានជាមានឈាមពេញខ្លួនច្រើនយ៉ាងនេះទៅវិញករណារៀបរាប់ការពិតប្រាប់ឪពុកទាំងអស់ធ្វើឲ្យលោកប្រុសបើកភ្នែកធំធំដូចជាមិនអស់ចិត្តសោះគាត់លន់មាត់ឡើងថាម៉េចអីជាមនុស្សស្រីដូចជាមិនគួរឲ្យជឿសោះគឺជាការពិតណាលោកប៉ាកូនបានដឹងរួចរាល់អស់ហើយបានជាកូនមកគេងនៅលើសាឡុងនេះទៅវិញនោះ
កូនទៅតែបានដឹងច្បាស់ការពីយប់មិញនេះឯងព្រោះប្រហែលថ្ងៃមុនកូនចេះតែមានការចាប់អារម្មណ៍ទៅលើវាដែលឃើញវាមានចរិតនិងកាយវិការខុសប្លែកពីធម្មតាដែលគិតថាប្រហែលជាវាមានអាកម្បាំងអ្វីមួយលាក់ជាមួយនឹងពួកយើងហើយលោកប៉ាលោកប្រុសក៏វិក្បាលដែលហោះចិនការពិតអីគឺជាស្រីសោះដូចជាមិនគួរឲ្យជឿហើយនេះរួចកូនគិតយ៉ាងម៉េចទៅវិញដែរបើរឿងរ៉ាវវាកើតឡើងបែបនេះទៅហើយនោះរឿងនេះកូនអើដូចជាចំណូលលោកមាត់តោវិញពេលដែលលោកប្រុសអញ្ញាស្រដីបង្កងប្រាធិធទៅជាបង្គាវិញយ៉ាងនេះពិតជាពិបាកដល់រូបកាយណាស់មិនដឹងថាធ្វើម៉េចនឹងការទេចំណូលអីបើមួយជាទឹកប្រៃមួយជាទឹកសាបនោះយើងពិតជាមានការពិបាកក្នុងការបញ្យល់វាដើម្បីណែនាំឲ្យវាចេះដឹងពីទម្លាប់របស់ស្ត្រីភេទណាស់ចំណូលអី